បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូននេះថ្ងៃនេះបងប្អូនមានរថយន្តបាទ5គ្រឿងណាបងបងបាទប្រភេទស្លាកលេខទាំងអស់នេះបងបងបាទនេះ Ford ក៏មានដែរបងបងណែទៅកាត់ចូលក្តៅក្តៅណាបងបងប្រភេទស្លាកលេខបាទនេះប្រើម៉ាស៊ុតណាបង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 ដែលតម្រូវការបាទចូលចការនេះមកប្រភេទមកបាំងណាបងបងបាទប្រភេទមកបាំងលេខដៃប៉ុង2ណាបងបងបាទហើយឆ្នាំវិញបងបងដឹងឆ្នាំប៉ុន្មានទេបងបងឆ្នាំ020ណាបងបងបាទនេះ020ហើយទឹកឆ្នាំវិញអត់មានបាញ់កន្លែងណាមកតំណក់ទេណាបងបងបាទធានាទឹកឆ្នាំស៊ីនមកជុំបាទ Ford ឆ្នាំ020បងបងបាទ តម្រូវការចូលចកាយបងបងនេះមកមើលនេះបាទត្រង់វែងហើយសបកកង់ថ្មីនេះបងបាទនេះត្រង់វែងបងបងដឹកអីវ៉ាន់នេះមកអែមណាបងបងបាទ Ford ឆ្នាំ020ហើយសាច់ដៃវិញណាបងបងបាទនេះដៃសុតណាបងបងបាទមើលដៃសុតនេះហើយសបកកង់ប្អូនលេងសបកថ្មីជូនបងបងមកឈុតបាទកាឡាកាប់ណាបងបងបាទនេះហើយវិញទឹកឆ្នាំវិញគឺប្អូនធានាថានៅស្រីនមកជុំណាបងបងបាទ Ford ឆ្នាំ020នេះបងបងបាទឥឡូវមកបង្ហាញផ្នែកខាងក្នុងតិចបងបងនេះ បងមកមើលផ្នែកខាងក្នុងនៃ Ford ឆ្នាំ020បាទម្ចាស់ដើមទី1ផ្ទាល់បាទនេះស្អាតមែនទែនបងប្អូននេះបាទបាទតម្រូវការចូលការបាទប៉ុង2លេខដៃកាប់បតាសណាបងបងបាទលេខដៃប៉ុង2បាទ Ford ឆ្នាំ020នេះបងបងបាទខ្ចីញញមែនទែនណាបងបងបាទតម្លៃល្អពិសេសផ្សេងបាទតម្លៃតែក្រោម20000ទេបងបងបាទតម្លៃក្រោម20000ណាបងបងបាទបានលេខដៃកាប់បតាសឆ្នាំ020ណាបងបងបាទនេះ បាទឡានវិញធានាថាអត់មានប្រវត្តិច្រេះអត់មានកលាប់កាត់តោស្ងោដល់ពណ៌បាទធានាម៉ាស៊ីនប្រអប់លេបងមួយខែទៀតណាបងបងបាទឆ្នាំ020តោះឥឡូវបងអូនមកបង្ហាញបាទប្រភេទ Nissan បាទតម្លៃ10000តិចតួចនេះបាទតម្លៃ10000តិចតួចដាក់គុជដាក់អីមកហើយមួយសេតហើយស្លាកលេខគឺយើងជន់វែងណាបងបងបាទឡាននេះគឺប្រភេទស្លាកលេខណាបងបងបាទមិនមែនភេទក្រាបពុនណាបងបងបាទប្រភេទស្លាកលេខបាទឆ្នាំ08បាទតម្លៃតែ10000តិចតួចទេបងបងបាទ chat ចូល page មកបងបងណាចង់ដឹងពីរូបភាពក៏ដូចជាតម្លៃបាទ អាចចូលចាបាទតាម page បានណាបងបងបាទ08បងបងបាទពណ៌សតោះឥឡូវយើងមានមួយគ្រឿងទៀតបងបងនេះឆ្នាំ06បងបងបាទប្រភេទ Nissan បាទប្រើសាំងណាបងបងបាទតម្លៃក៏10000តិចតួចដែរបងបងបាទហើយឡានវិញបាទផ្លាកលេខផ្លាកលេខណា 2BA ណាបងបងបាទផ្លាកលេខភ្នំពេញ 2BA បាទតម្លៃ10000តិចតួចទេបាទ06ណាបងបងបាទតម្រូវការបាទបងបងដែលតម្រូវការប្រភេទ Nissan បាទតម្លៃ10000តិចតួចអាចអញ្ជើញមកមើលបានណាបាទ បាទគ្រឿងនេះធានាថាឡានស្អាតណាបងបងបាទនេះ06អត់មានប្រវត្តិប៉ះពាកាត់តោស្ងោដល់ពណ៌ទេបងបាទធានាម៉ាស៊ីនឲ្យបងមួយខែដូចគ្នាណាបងបងបាទតែឥឡូវយើងចូលមកគ្រឿងទៀតបងបងនេះឡានកំពុងរៀបចំហើយនេះបងបងណាបាទឡានដែលរៀបចំហើយបាទ06បាទលេងបណ្ណាបាទផ្លាកលេខវែងបាទហើយក៏មានបំពាក់គុជជូនបងបងនេះបាទនេះហើយចំពោះតាកម្មាគឺយើងធានាម៉ាស៊ីនប្រអប់លេខបងមួយខែណាបងបងបាទធានាលើមួយខែលើការប្រើប្រាស់ណាបងបងបាទហើយឡានវិញបាទលេងហើយអត់ទាស់នេះបងបងនេះសបកកង់ក៏ថ្មីបាទយ៉ាន់លេងហើយនេះបងបងណាលេងហ្គេមកង់លេងអីទៀតណាបងបងឆ្នាំ06បាទហើយខាងក្នុងគឺយើងមានដាក់មញ៉ែកាមេរ៉ាជូនបងបងទៀតណាបងបងឆ្នាំ06ហើយបងបងត្រូវគឺយើងមានការ free ព្រេងម៉ាស៊ីនព្រេងប្រអប់លេខឲ្យបងមួយឈុតទៀតបាទឆ្នាំចំពោះតាកម្មានេះបងបងណាបាទអញ្ចឹងបងបងដែលស្រឡាញ់បាទឆ្នាំ06អាចតាក់ទងមកបងបានណាបងបងបាទតម្លៃអាចជជែកគ្នាតាម chat ឬក៏តាមលេខទូរស័ព្ទបងអូនផ្ទាល់ណាបងបងបាទឆ្នាំ06មកពាក់កាងក្រោយហើយណាបងបងបាទតោះឥឡូវបងអូនមកបង្ហាញមកគ្រឿងទៀតបងបងនេះ ឆ្នាំ09បាទពណ៌ប្រផេះណាបងបងបាទឆ្នាំ09បាទឡានពណ៌នេះគឺចាប់ពីឆ្នាំ08 09បានមានពណ៌នេះណាបងបងបាទផ្លាកលេខភ្នំពេញបាទ 2BL ម្ចាស់ដើមទី1ណាបងបងបាទឡានដូចបងបងឃើញស្រាប់ហើយឥឡូវមើលមកជុំណាបងបងបាទនេះបងបងមើលមកជុំបាទសបកកង់ថ្មីបាទលេងតែមឲ្យបងបងមួយឈុតបាទឆ្នាំ09បាទហើយឡានវិញគឺធានាថាឡានស្អាតស្អាតអត់មានប្រវត្តិប៉ះទាកាត់តោស្ងោដោពណ៌ណាបងបងបាទឡានមួយឡានមួយគ្រឿងមួយគ្រឿងគឺយើងមានការធានាច្បាស់លាស់ណាបងបងបាទអត់មានប្រវត្តិកាត់តោស្ងោដោពណ៌ទេបងបងឃើញស្រាប់ហើយណាបាទតាំងពីខាងក្នុងតាំងពីខាងក្រៅបាទគឺស្អាតមែនទែនបងបងណាបាទលេងឈ្នន់លេងអីហើយមួយសេតហើយចំពោះខាងក្នុងគឺយើងមានមញ៉ែនិងកាមេរ៉ាជូនបងបងទៀតណាបងបងទាំងបងបងដែលស្រឡាញ់បាទប្រភេទតាកម្មាអាចតាក់ទងមកបងប្អូនបានណាបងបងហើយមួយទៀតបងបងដែលមានរថយន្តបាទចង់លក់បាទឬក៏ចង់វាយដូរអាចក៏អាចតាក់ទងមកបងប្អូនបានណាបងបងបាទចង់លក់ចង់វាយដូរក៏អាចតាក់ទងមកបងប្អូនបានដែរបងបងណាបាទលេខទូរស័ព្ទ071ក្រេ6 415តោះឥឡូវមកបងបងមើលមើលការរៀបចំខាងបងអូនតិចណាបងបងបាទនេះបាទមានសបកកង់ថ្មីណាបងបងបាទនេះសបកកង់ថ្មីយ៉ាន់ថ្មីបាទលេង body ហើយណាបងបងបាទអានេះគ្រឿងតបតែងបងបងណានេះមានតឡោកញ្ចក់មានក្រូមេមានតោទឹកមានក្រូមេដៃទ្វារណាបងបងបាទហើយចំពោះឯកសារវិញបាទនេះបងពុនដល់2025 26ណាបងបងបាទពុនផ្លូវអីមានមួយសេតអញ្ចឹងបងបងអត់ពិបាកយកទៅរៀបចំបាទបងពុនបងអីទេបងបងបាទ អត់មានប្រវាក់យកទៅដាក់គុជដាក់អីទេនេះបាទខាងបងអូនមានដាក់គុជហើយបងបងជូនមួយសេតណាបាទស្លាកលេខជាន់វែងវែងឲ្យបងចេះទៀតបាទបណ្ណាដូរថ្មីឲ្យបងបាទសម្បកកង់ទាស់បាទដូរឲ្យបងទៀតនេះហើយចំពោះបងបងមកទិញបាទឥឡូវនេះគឺខាងបងអូនមានការ free សាំងជូនបងបងមកពេញណាបងបងបាទ free សាំងជូនបងបងមកពេញបាទមិនថាTacoma Nissan បាទក៏ដូចជាឡានអីក៏ដោយណាបងបងបាទ free សាំងជូនបងបងមកពេញ ហើយឡានវិញគឺធានាថាអត់មានកលាប់អត់មានកាត់តស្ងោដល់ពណ៌ណាបងបងបាទធានាត្រឹមត្រូវច្បាស់លាស់ណាបងបងបាទហើយមួយទៀតបងបងដែលមានរថយន្តបាទប្រភេទស្លាកលេខបាទចង់ចង់វាយចេញបាទក៏អាចតាក់ទងមកបងអូនបានណាបងបងបាទយើងទទួលទិញរថយន្តបាទស្លាកលេខចូល25ខេត្តក្រុងណាបងបងបាទឲ្យតែរថយន្តស្លាកលេខគឺបងអាចតាក់ទងមកបងអូនបានបាទតាម Telegram 071ការ៉េ6 415ណាបងបងតោះឥឡូវបងអូនសូមបង្ហាញមួយធួមួយធួទៀតណាបងបងបាទនេះ Ford ឆ្នាំ06បាទលេខដៃប្រភេទមួយបាំងណាបងបងបាទប៉ុង2បាទតម្លៃតែក្រោម20000ណាបងបងបាទតម្លៃក្រោម20000នេះបងបងអាចតាក់ទងមកបាទធានាថាឡានមូអត់មានប្រវត្តិប៉ះពៀកាត់តោស្ងោដល់ពណ៌ឲ្យបងបងណាបាទឥឡូវមកគ្រឿងទៀតបងបងនេះបងបងដែលមានលុយ10000តិចតួចបាទតាក់ទងមកបាទ08បាទប្រភេទ Nissan បាទឆ្នាំបាទឆ្នាំ08ឡាននេះបងបងបាទ08បាទប្រភេទស្លាកលេខយើងដោះយកជាន់វែងថ្មីណាបងបងបាទអានេះក៏10000តិចតួចបងបងនេះឆ្នាំ06បាទផ្លាកលេខភ្នំពេញបាទពណ៌ទឹកប្រាក់បាទ10000តិចតួចឯងបងបងបាទនេះTacoma 06បាទឥឡូវ Tacoma គឺអឺបបាក់ឲ្យទិញណាបងបងបាទបើឡានស្អាតស្អាតបានយើងកាត់ចូលណាបងបងបាទឡាននេះធានាថាអត់មានប្រវត្តិកាត់តស្ងោដល់ពណ៌ឯងបងបងបាទនេះបាទឡានគឺស្អាតមែនទែនបងបងនេះបាទលេងបណ្ណាលេងឲ្យមួយសិតបាទ06តម្លៃ chat ចូល page ណាបងបងបាទ chat ចូល page មកបាទហើយមួយគ្រឿងទៀតនេះឆ្នាំ09បងបងបាទនេះបាទម្ចាស់ដើមដូចគ្នាបាទពណ៌ប្រផេះបាទអញ្ចឹងមានច្រើនជំរើសណាបងបងបាទបាទមានច្រើនជំរើសបាទមាន09មាន06បាទ Nissan យើងមាន08 06ណាបងបងបាទហើយក៏ដូចជាមាន Ford ឆ្នាំ020ដែរបងបងបាទនេះបាទអញ្ចឹងបងតម្រូវការបាទប្រភេទរថយន្តបាទប្រភេទ pick up អាចតាក់ទងបងប្អូនបានបាទទីតាំងគឺនៅខាងកើតស្តុបផ្សារឌីហុយចម្ងាយតែ300ម៉ែត្រទេបងបងបាទបងបងមានរថយន្តបាទចង់យកមកលក់បាទចង់វាយដូរចង់ទិញដាច់បាទឬក៏ចង់បងលួសបាទចូលរួមតែ15%បាទសិក្សាមួយធនាគារបាទសិក្សាតែ2ថ្ងៃណាបងបងបាទសិក្សាតែ2ថ្ងៃគឺយើងអាចយករថយន្តយកទៅជិះបានណាបងបងបាទបាទអញ្ចឹងកុំភ្លេចបងបងណាបាទប្រភេទ pick up បាទបងបងមកចង់បានប្រភេទ pick up អាចតាក់ទងមកបានមានបាទមានមួយសុទ្ធមានសាំងបាទប៉ុង1ប៉ុង2បាទមានទាំងអស់ណាបងបងបាទអញ្ចឹងសូមជម្រាបលាបងបង។